ពួកដល់លុយពូអឺអឺអឺក្មួយឥឡូវមករៀលដល់ប៉ុន្មានក្មួយឡូវអូមករៀលដល់ប៉ុន្មាន4000ពូយីស្អីគេអាថោមលេះហ៎និយាយលេងໃຫយមែនអាក្មួយបាទពូគួយលុយវាឡើងចុះតាមថ្ងៃពូពីហើយចុះអាក្មួយពូនោះវាដូរមករៀលដល់ប៉ុន្មាន100ដុល្លារហើយចុះមែនអូនឯងមករៀលដល់ប៉ុន្មាន4000បោកទេអាហ្នឹងមិនមែនទេពូហ្នឹងគេដូរលុយតាមការទូរស័ព្ទពូដូរតាមការទូរស័ព្ទដល់យើងមកដូរផ្ទាល់ក៏ដល់វាហាមឆេកដូចតែគ្នាទេអាអូនអញរត់ស៊ីបោកអូនគេខោខ្លាំងណាស់ Mr. PickOn the mix. Welcome to Mr. Seraph with Mr. Good Boy and Mr. Pear Remix. Hey, cho à, mui phu nó về đâu mà riết đâu ăn 100 đô la. Hey, cho mẹ ôi đây, mình đâu ăn 1000. Bắt hộp đi.Rồi đâu ăn 100 đô la hay cho mẹ ô đây mình đâu ăn 1000ម៉េចពូខ្ញុំរស់ស៊ីឡើងចិត្ត10ឆ្នាំហើយដូរតលុយប៉ុន្តែវាថោកពីមករៀលដូរបាន4000ខាតងាប់ហ្នឹងគេមករៀលដូរបាន100តែភ្លើមករៀលដូរបាន4000មកក្មួយពូទំដូរដូរមិនមករៀលដូរបានដល់100ដុល្លារហ្នឹងចុះពួយមិនអោយក្មួយពួកឯងទៅដូរអោយចុះអាចុះគ្រាន់ឯងទៅដូរលុយអ្នកតូចលោកទីបងចាក់ទៅក្រមកវិញMr. Pick on the mix.